អ្នកដែលគាត់និយមញ៉ាំទឹកមើមយេណាបើសិនជាគាត់ចេះញ៉ាំតាមក្បួនមួយនេះគាត់មិនត្រឹមតែបាននៅអត្ថប្រយោជន៍ជំនួយទៅដល់សុខភាពបេះដូងរបស់គាត់នោះទេថែមទាំងអាចជួយទៅដល់សុខភាពស្បែកនិងជួយធ្វើឲ្យគាត់មានអារម្មណ៍ស្រស់ស្រាយថែមទៀតផងចំពោះវត្តមានទឹកមើមយេនបងប្អូនប្រកាសជាបានស្គាល់និងដឹងពីអត្ថប្រយោជន៍របស់វាជាច្រើនរួចកន្លងមកហើយជាពិសេសនោះគឺតកតងជាមួយនឹងការញ៉ាំទឹកមើមយេនជំនួយទៅដល់សុខភាពបេះដូងរបស់អ្នកទទួលទានដែលឡែកនៅក្នុងថ្ងៃនេះផងដែរគឺនាងខ្ញុំនឹងលើកយកនៅចំណុចពិសេសមួយទៀតគឺជារបៀបញ៉ាំទឹកមើមយេនដែលអាចមានសមត្ថភាពមិនត្រឹមតែជួយទៅដល់សុខភាពបេះដូងរបស់បងប្អូននោះទេថែមទាំងអាចជួយទៅដល់សុខភាពស្បែកនិងធ្វើឲ្យអារម្មណ៍របស់បងប្អូនស្រស់ស្រាយពេញមួយថ្ងៃថែមទៀតទូយ៉ាងមកយើងផ្អែកទៅតាមការពន្យល់ក៏ដូចជាចែករំលែករបស់គេហទំព័រមួយដែលមានឈ្មោះថា Medicine Net គឺគេបានប្រាប់ឲ្យដឹងផងដែរថាចំពោះការទទួលយកនៅអត្ថប្រយោជន៍ចំបងចេញពីទឹកមើមយែនផ្ទាល់តែម្ដងគឺគេណែនាំឲ្យអ្នកទទួលទានទឹកមើមយែនក្នុងមួយថ្ងៃត្រឹមតែមួយពែងនោះទេដែលមានចំនួនប្រមាណជាង250 ml ឬក៏តិចជាងនេះហើយបន្ថែមជាមួយគ្នានេះផងដែរគេក៏បានណែនាំបន្តទៀតថាទឹកមើមយេននេះវានឹងមានប្រសិទ្ធភាពកាន់តែខ្ពស់ជំនួយទៅដល់សុខភាពបេះដូងសុខភាពស្បែកនិងធ្វើឲ្យអារម្មណ៍របស់បងប្អូនស្រស់ស្រាយប្រសិនជាបងប្អូនទទួលទាននាកំឡុងពេលព្រឹកនៅក្នុងកំឡុងពោះទទេក៏បាននិងនៅក្នុងកំឡុងពេលក្រោយញ៉ាំអាហារក៏បានដោយដំណើរការនៃការទទួលទានទឹកមើមយេននេះក្នុងកំឡុងពេលនេះគឺវានឹងដើរតួយ៉ាងសំខាន់នៅក្នុងការចូលទៅជួយបើកសរសៃឈាមជួយធ្វើឲ្យលំហូរឈាមអាចជំរុញអុកស៊ីសែនបានយ៉ាងល្អទៅពីពេញសរីរាង្គកាយដែលជាកត្តាជះប្រសិទ្ធភាពដំបូងគេនោះគឺធ្វើឲ្យអ្នកដែលគាត់ញ៉ាំទឹកមើមយេននេះក្នុងកំឡុងពេលព្រឹកនេះមានអារម្មណ៍ថាស្វាហាប់និងថែមទាំងសកម្មជាងមុនថែមទៀតដូច្នេះនេះគឺជាអត្ថប្រយោជន៍ខ្លឹមនៃការទទួលទានទឹកមើមយេននេះក្នុងកំឡុងពេលព្រឹកនិងត្រូវទៅតាមបរិមាណដែលអ្នកជំនាញណែនាំ